អាជ្ញាធរថៃបានបញ្ជាឲ្យពលរដ្ឋរបស់ខ្លួនបញ្ឈប់ការបង្ហោះសារបញ្ឆេះកំហឹងនិងការរឹបអូសយកទ្រព្យសម្បត្តិនៅថ្ងៃទី4ខែមករាឆ្នាំ2026នេះយុទ្ធភូមិភាគទី2ថៃបានចេញសេចក្តីណែនាំបន្ទាន់មួយដល់ពលរដ្ឋនិងកងកម្លាំងរបស់ខ្លួនដើម្បីគ្រប់គ្រងស្ថានភាពព័ត៌មានឲ្យមានរបៀបរៀបរយអាជ្ញាធរថៃបានស្នើឲ្យពលរដ្ឋបញ្ឈប់ជាបន្ទាន់នៅការចែករំលែករូបភាពឬវីដេអូដែលបង្ហាញពីការដកហូតទ្រព្យសម្បត្តិមានដូចជាម៉ូតូប្រាក់កាសឬរបស់មានតម្លៃផ្សេងៗនៅតំបន់ព្រំដែនថៃបានហាមឃាត់ការបង្ហោះខ្លឹមសារបញ្ចើចបញ្ចើឬការជេរប្រមាថដល់ទាហានកម្ពុជានិងប្រជាជនកម្ពុជាសកម្មភាពទាំងនេះអាចត្រូវបានគេយកទៅប្រើប្រាស់ជាភស្តុតាងនៅក្នុងឆាកអន្តរជាតិដើម្បីចោទប្រកាន់ពីការរំលោភច្បាប់មនុស្សធម៌ឧត្តមភាពរបស់ប្រទេសថៃគឺភាពស្ងប់ស្ងាត់ភាពម៉ត់ចត់និងភាពស្របច្បាប់សម្រាប់កងទ័ពជើងគោកថៃមានបទបញ្ជាផ្ទៃក្នុងចុះថ្ងៃទី8ធ្នូឆ្នាំ2025ដើម្បីដាក់ពិន័យដល់កងកម្លាំងណាដែលល្មើសនឹងវិន័យនៃការផ្សព្វផ្សាយព័ត៌មាននេះសេចក្តីប្រកាសបានបញ្ជាក់ថាចំនួនបច្ចុប្បន្នមិនមែនជាចំនួនរវាងប្រជាជននិងប្រជាជនឡើយប៉ុន្តែវាគឺជាបញ្ហាដែលកើតចេញពីក្រុមអ្នកមានអំណាចដែលបាត់បង់ផលប្រយោជន៍ពីអាជីវកម្មខុសច្បាប់ដោយបងប្អូនទាំងអស់គ្នាបានឮហើយអាជ្ញាធរថៃបានហាមឃាត់ប្រជាជនរបស់ខ្លួនមិនឲ្យធ្វើការផ្សព្វផ្សាយចែករំលែកបន្តតាក់ទងជាមួយនឹងព័ត៌មាននៃការលួចម៉ូតូគោយន្តទ្រព្យសម្បត្តិប្រាក់កាសដែលខាងទាហានថៃបានចូលលួចទៅក្នុងផ្ទះសម្បែងរបស់ប្រជាជនកម្ពុជានោះទេព្រោះគេខ្លាចថាកម្ពុជាអាចយកអារូបភាពទាំងអស់ហ្នឹងយកទៅប្តឹងថៃនៅលើឆាកអន្តរជាតិដោយបងប្អូនបានឮហើយថានៅស្រុកថៃគេប្រកាន់យកនៅឧត្តមភាពភាពស្ងប់ស្ងាត់ភាពម៉ត់ចត់និងភាពស្របច្បាប់ឧត្តមភាពអីស្ងប់ស្ងាត់អីម៉ត់ចត់អីស្របច្បាប់អីឥឡូវនេះបើប្រើកម្លាំងបាយវាយកម្ពុជា ទៅលួចទ្រព្យសម្បត្តិរបស់ប្រជាជនលួចគោយន្តលួចម៉ូតូលួចស្អីស្អីទាំងអស់អាហ្នឹងចោលហ្នឹងអីស្របច្បាប់ស្អីបាទអាខ្លួនឯងចោលឲ្យប្រកាសថាខ្លួនឯងហ្នឹងធ្វើការងារទាំងអស់ហ្នឹងប្រកបដោយភាពស្របច្បាប់ទៅទៀតកន្លែងនេះគឺជាភាសានិយាយរបស់ថៃដែលគេនិយាយតាំងពីដើមមកបងប្អូនគេនិយាយតែអញ្ចឹងគេធ្វើស្របច្បាប់គេធ្វើដោយម៉ត់ចត់ច្បាស់លាស់ត្រឹមត្រូវស្ងប់ស្ងាត់និងប្រកបដោយឧត្តមភាពហ្នឹងអាហ្នឹងឯងឧត្តមភាពរបស់ថៃហ្នឹងបងប្អូនលួចគេហ្នឹងឯងបាទប្រើប្រាស់កម្លាំងបាយហ្នឹងឯងនេះជាឧត្តមភាពរបស់សៀមអរគុណបងប្អូនជម្រាបលា។